បាទបាទ ម៉ូតូហ្នឹងលេងសៀកដែរ ម៉ូតូនេះមែន ហ្នឹងហើយ អាហ្នឹងបើបងប្អូនយើងអត់ដឹងថាទុកលេងសៀកហ្នឹងឯង តែលេងសៀកដែរអាហ្នឹងឆេះមែនតើ ម៉ូតូនេះឆេះតា ចាឃើញវីដេអូឃើញបង្ហោះទៅឃើញចុយតំណងហ៎បី ហើយអត់ជឿថាឆេះមែន អត់ជឿ អត់ជឿអត់ជឿឆេះខ្លួនឯង សុំឆេះខ្លួនឯងមើលកាមេរ៉ាមួយតិច ណាសោនេះសោ នេះសោ ហ្នឹងហើយដេមអូយអូយ ចុយ ឆេះមែនអត់ ឆេះមែន ជួយបញ្ញាប៉ុណ្ណឹងអត់ញាក់ទៀតលើស្រីមែននេះណាបងប្អូនអត់ជឿនេះបើឆេះដាក់លេខបានទៀតណា ដាក់លេខអូដាក់លេខមានហដែរនេះ អត់មានមានមានឆ្ងល់ទេថាហេតុអីបានជាខ្ញុំធ្វើកាតែមកប្រហោងចឹងឯងមានឆ្ងល់អត់មានឆ្ងល់អត់ ដបងស្មើលេងសៀកដែរ អត់ទេអាហ្នឹងខ្ញុំធ្វើចេះចាំមើលអាពេលសម្លាញ់ឯងជិះម៉ូតូពេលពេលយើងអាប់លេខនេះឃើញស្បែកទេឃើញស្បែកចំហហ៎ ហ្នឹង អញ្ចឹងឲ្យអាវីដេអូនេះគឺយើងចង់បង្ហាញបងប្អូនយើងថាពេលយើងជិះម៉ូតូពេលដែលយើងអាប់លេខចេះអាពេលក្មេងៗវាចំណាំអាប់លេខរងងងងងហោះពេលយើងអាប់លេខអាប់លេខស្បែកវាអត់ចាប់គ្នាទេឃើញទេ OK ហ្នឹងហើយពេលពេលអាប់លេខស្បែកអត់ចាប់គ្នាទេពេលយើងលែងចង្កឹះលេខវឹបវូទៅហ្មងអាហ្នឹងហើយដែលធ្វើឲ្យម៉ូតូវាហោះហ្នឹងហើយ បងប្អូនចង់ខូចម៉ូតូឲ្យចង់បានម៉ូតូល្អចង់មកមើលការខូចឬក៏គ្រឿងវាវល់មិនបងប្អូនអាចមកមើលពិសិដ្ឋបាន មិនធ្វើមកមើលបានទេមកឃើញបានទៀតក្នុងទម្រង់អក់ទាំងអស់នេះគឺនៅលើនេះទាំងអស់អើយបងប្អូនយើងនេះឧបករណ៍ដែលយើងត្រូវត្រូវត្រូវប្រើមានច្រើនណាស់អូត្រូវរៀន បាទ ត្រូវរៀន បងប្អូនទាំងអស់គ្នានេះគឺបងប្អូនដែលខូចម៉ូតូឬក៏ចង់ដឹងពីព័ត៌មានម៉ូតូឬក៏ចង់បានម៉ូតូយើងចាក់ត្រឡប់មកថ្មីបងប្អូនអាចមករកទីនេះបានដោយសារតែមានការបង្ហាញគឺប៉ិតប៉ិតតែម្ដង ពិតពិត